chu dương ta ngay phần na ta cọ chu fra chỉ mùi nâng score tháo đó bằng bao mà nhom chủng ạ ôi bằng bao ơi ta mà nhằm mùi nâng nhom mới ta cọ chu hình chủng mày đo hàng nông như thế ta chị đọc bẹt đông ô phong ôn như ngàyนี้คือท่าสังกรานต์ในក្នុងសមាគមបងប្អូនលហើយយ៉ាងនេះអត់កូនអូនបាននេះយើងយកអត់អាមួកនេះនឹងលឹកជ័យnăm nhầm nhầm này Campuchia con on chui căn bong phọt caเลยมีการประดังประดาละบางปอนอักเนี่ยเลยนี่คือสังกรานต์ในสมาคมศิลปะกอขมายให้รัวมาให้คือทำเมียนตะเกาะชูให้ในตามสตองมวยนะคะน้องเมียนที่ซ้อมเนี่ยบางไหนเอ๊ะเนี่ยเอาไหนบองเหรอหลักบองเนี่ยล่างมันชนะเยอะเลยนั่งไงอะไรจำมือเนี่ยมันยำอักเนี่ยนะจ้ามีใบบับจิกไม้แต่มาดองบอลออกเนี่ยให้ทีเดียวมีการรวมไรในขังมุกฉะนี่คือด่าท่าสังกรานต์สมาคมศิลปะกอขมายโฟนออกเนี่ยจำตุสนาตั้งเนี่ยสลามเย่จ่าไปดงนี่มันจ่าไปดงยังมั้ยได้เอ๊ะจังอ่ะเอ๊ะนี่ยังได้ให้ลอยไหมเล็กแต่ได้เลยโอเคจำแตะตรงเนี่ยเธอกาแตะตรงเธอกาโอเคได้แปะม้วนนี่ม้วนคือใครก็ได้บางโอ้เนยมายังตัวโยตัวเกาะชูจ้ะถ้าหัวบางปอนอักเนี้ยบางปอนสควอตนี่คือเชียร์ตะเกาะชัวบางปอนให้จังใหญ่ท่าตะเกาะชูนี่คือดัชจมวยหนึ่งสกอตนอตช่างเหมือนเต้นให้เกมีนประรบเฟิร์นในสมาคมศิลปะกอขมายเยอะบางปอนไอตุสนาบ้านมีนสตองมีนตังปีนมบิจกสลอขมายมีนตังปีนซ้อมอยู่รวมมีนนมใบขมายยังจะจราบางไอบางขมายยังเสียเนาะให้ตะเกาะชัวแล้วจำมาพลุเชียร์จมวยหนึ่งเนี่ยเข้มอักเนี้ยตะเกาะชูเยอะแต่ช่างปนาตะเกาะชูปลาจมวยหนึ่งสกอตนอตแล้วบางปอนมันยำฉุมอ่ะโอ้ยบางปอนเอ้ยตามันยำมวยหนึ่งยำเมื่อตะเกาะชูยังฉุมไม่ดอกข้างนอกนิดเดียวตาแต่เจ้าดอกแบดดงโอ้ยช่วยอ่ะไอ้แต่เจ้าดอกแบดดงไอ้ช่วยสกอร์ยังแต่บางปอนให้ได้จมวยหนึ่งดงบางปอนเคยเนี่ยดงอ่ะให้ในข้างโขมนี่เมียนดูเชียร์แผลก็บางปอนเมียนแผลเมียนตะปายโอ้ยช่างเหม็นเต้นบางปอนออกเนี่ยตาโอ้ยบางปอนออกเนี่ยบางปอนเคยอัดนี่คือเชียร์ละกัมกระลกáมวยนั่งมาดันบางปอนไอ้บางปอนจังไอ้ช่างที่ด่ามวยแต่เกาะชั่วฉับแต่ตัวบ้านเหรอดีท็อกอะไรใหญ่เลยบางปอนออกเนี่ยอันนี้คือเชียร์พลายละกัมให้นั่งมาดันบางปอนมายามวยนี่ขยมcách đấy nhâm à nghe nhá thằng tem mà ôn cho con xị xa thằng tem như ngày đi mà xuống mạng được thua
ដាក់ពីរអូដាក់ស្លការីជាលក់មិនប៉ាំងឆ្ងាញ់បងបងដាក់កាការីសិនមកខ្ញុំដាក់ជប់លើដួសមកដួសទៀតមកខ្ញុំដាក់ទឹកស្លបងដាក់កាការីហ៎បងបាទចេះហ៎ណ៎វាសាច់ហ៎បងមិនណ៎បាននេះបងណាចាដាក់នេះដោយកាកទឹកនេះបងអូយស្លឆ្ងាញ់មែនតើបុកម៉ែបងប្អូនអើយទៀតអីបងដាក់ច្រើនចេះចាអរគុណបងចាអូធ្វើចឹងដែរហ៎មិនដែរមកដល់ខ្មែរហ៎ខាងណាមែនអូនបានអីអូយតំណងណានេះបងប្អូនអរគ្នាសិល្បៈការនីទាំងអស់បាទសូមជិញមកខាងមុខដាក់តអូនសុខកម្មវិធីរបស់យើងចាប់ដើមថតហើយមកធ្វើអ្នកលក់ដាក់គេបងសុំមួយទៀតដាក់បន្លែដល់ពេលវេលាហើយបាទមិនដាក់ឲ្យស្លការីហ៎បន្តិចបាទពីបងប្អូនសិល្បករសិល្បៈការនីទាំងអស់បាទអាចទៅណាបានទេខ្ញុំនៅកន្លែងញ៉ាំសិនស្លការីហ៎ដាក់ហ្នឹងមកដាក់ឲ្យគាត់អត់យកជើងទេអានោះមិនបោះខ្ញុំទេមិនបោះខ្ញុំទេអើបោះចាឈ្ងុយញ៉ាំអីបងញ៉ាំអីបាយពីចានមកប្រទេសហើយគេប្រាប់ថាកំតន់ឲ្យញ៉ាំអីបងបាត់ហើយដាក់ពីចានទៅនេះបងនេះនេះស្លឲ្យគេអូយបងប្អូនអរគ្នាអើយមកមើលណែតំណងមែនតើណែអូនពីទៀតអី2គីឡូមកដាក់សាច់ទៀតអីពេលអត់មានសាច់ទេដួសមិញសូមជួយសិល្បករដាក់បងមួយចានដែរមកស្លការីចាស្លឲ្យគេបងជាដំបងសូមអរគុណបាទបន្តលោកគ្រូអ្នកគ្រូបាទអរគុណដល់ការចូលរួមបាទពីសិល្បករសិល្បកររៀនច្បងបាទមិត្តសិល្បករចាបងប្អូនអរគ្នាអើយស្លឆ្ងាញ់មែនតើស្លខ្មែរយើងមុំចុកស្លខ្មែរហើយនិងស្លការីឆ្ងាញ់ណាស់ពុកម៉ែបងប្អូនសមាគមសិល្បករខ្មែរនេះយើងចេញញ៉ាំនំចុកស្លខ្មែរទាំងអស់គ្នាលើកនំចុកស្លខ្មែរចេញស្លការីណាបន្លែដាក់មកសុំបន្លែមួយទៀតមកដាក់ឲ្យអូនយកស្លឲ្យគេយកស្លឲ្យគេការីសុំស្លការីមួយទៀតតើឆ្ងាញ់ណាយើងក៏មានការរៀបចំនៅក្នុងពិធីការតចាំមានតាំងពីនំខ្មែរមានតាំងពីតកកឈូកចាមាននំបញ្ចុកទៀតយកចដាបានញ៉ាំអីគេខ្លះហើយចាំដាក់បន្លែបងមកពីចានទៀតណាបងយកអានេះច្រើនអរគុណអូនដៃគេសិននេះមកចាប់ឲ្យអូយមានសួរបងមានសួរចាប់ដើមកម្មវិធីចាដំណើរការខោទៅបន្តទៀតសុំមួយចានចាំផ្លែណាពុនណាគាត់សុំមួយចានកាលនេះខាច់ចាប់ពីណាទៅនេះពីលើនេះហ្មងឥឡូវចាប់ដើមទៅបន្តទៀតឥឡូវចាយើងចាប់ដើមចឹងទីអរគុណសាត់ជាប់ដៃនេះអូនទឹកកែដាក់ទឹកជប់ដៃបងតិចមកกระดาษអូនកระดาษកូនជាចាប់មកច្បាយទៀតមកនេះចាប់នំចុកបងអ្នកដួសវិញដួសទឹកស្លវិញឲ្យគេអ្នកចាប់ឲ្យមកអ្នកដួសញ៉ាំចាអញ្ចឹងយើងស្មាតទឹកស្លនេះមកជួបជុំគ្នាស្អាតហើយយើងស្លឲ្យគេដល់គាត់មុនគាត់ចាស់ញ៉ាំជុំគ្នារំលេងមានអ្នកបកដែរគាត់បកដែរឥឡូវសូមប្រគល់ទូរទស្សន៍នេះបាទខាងអ្នករៀបចំមកជំរាបជូនតិចដើម្បីឲ្យបងប្អូនយើងកំជឿមកខាងមុខបាទពូច្រើនអស់យកទៀតពូណាពូបងប្អូនសុំនំចុកអាចារ្យមកឡយមកអស់ធ្វើម៉ែហ្មងអត់ទៅខ្ញុំហ៎ចាអត់ទេខ្ញុំយកឲ្យបងឡុកកាន់រោអត់ទេគឺអស់ឲ្យធ្វើម៉ែបានណាផលិតទៅច្រើនវាស្អិតជាប់ដៃមកអ្នកដាក់អូនមួយចានទៀតហ៎នេះដាក់ស្លការីអូននេះមួយចាអ្នកម៉ាក់នេះសូមអញ្ជើញម៉ាក់ចាប់ខ្លួនឯងចាប់បន្លែមកម៉ែយើងเป็นការចាក់ផ្សាយជាផ្លូវការបងយើងចាប់2ចានរបស់យើងនេះដាក់
គ្រីនេះយើងបងញ៉ាំអីគេបង យកតែសាច់ទេ ថ្ងៃមិញខ្ញុំខទៅបង អូចាំ យកតែសាច់ទេបងហ៎ អត់អីចាំដាក់ បាទ មានជើងជប់ សុំ នេះនេះ សុំតិចបងប្អូនណាបាទ អត់ទេ នេះខ្ញុំ អូយកចានហ៎ ជាបាទសបាយបាទសបាយដល់យប់ ចាចា ព្រោះថាសិតតែបាទសិល្បករសិល្បៈករណីដែលយើងស្គាល់ វាខ្លាចអត់បានណា ហើយចឹង ខ្លាចបានណាដល់ពេលចឹងវា កម្មវិធីក្រៅពីយើងជួបយើងសបាយដើម្បីអបអរសាទរសក្រានបាទឆ្នាំថ្មីបាទមួយនឹងសមាគមសិល្បករខ្មែរបាទដោយតែខាងបងអត់គិតរៀបជូនចឹងថាយើងមានកម្មវិធីថតបាទយើងថតទុកនេះដើម្បីផ្សាយទៅលើ អូយសឡខ្មែរយើងតំណងមែនតែន CNC CN បាទនិង My TV ម៉ាក់ ចឹង3ទូរទស្សន៍នេះពេលដែលយើងថតយើងធ្វើការចាក់ផ្សាយសម្រាប់បងប្អូនយើងបាទយើងចូលមកដល់ហើយជាបន្តមកទឹកនេះទៅបាទថ្ងៃទី ហ្នឹងបង2ចាន ថ្ងៃទី នេះម៉ែនេះរបស់ម៉ែមែន អត់ទេហើយ ហើយរបស់យើង ជឿអធិស្ឋានបងប្អូនសិល្បករសិល្បករនេះបាទសូមចូលរួមមកខាងមុខនេះដើម្បីយើងចាប់ បងផាណាបងផាណាដាក់សឡយគេ ថតតែម្ដងបាទចាពុកម៉ែបងប្អូនអរគ្នាឥឡូវនេះគឺថាដល់វគ្គដែលយើងត្រូវតែមករួមលេងជុំគ្នាសម្រាប់សង្ក្រាន្តនៅសមាគមសិល្បករខ្មែរទាំងអស់គ្នាចាអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូមួយនេះជំរាបលាជួបនេះខ្ញុំនៅវីដេអូក្រោយៗទៀតអូវីដេអូមួយនេះចេញមកគឺចង់និយាយពីតកកឈូសឆ្ងាញ់នៅសមាគមសិល្បករជំរាបលាពុកម៉ែបងប្អូន